បាទសូមជម្រាបសួរបងបងអ្នកស្នេហាវិស័យបក្សីធានាទាំងអស់គ្នាបាទថ្ងៃនេះខ្ញុំមកធ្វើវីដេអូធ្វើចំណីធ្វើចំណីលលោកអំពីស្រូវវាស៊ីហើយវាឡើងមិនងាយធ្លាក់វិញណាតែវាឡើងហើយឡើងរហូតហ្មងហើយធ្វើមិនចេះហត់អញ្ចឹងបងប្អូនចាំតាមដានទស្សនាពីរបៀបធ្វើជាមួយខ្ញុំទាំងអស់គ្នាបាទថ្ងៃនេះខ្ញុំធ្វើស្រូវប្រហែលជា2គីឡូជាង2គីឡូទៅវាវាយតែ2គីឡូទៅ2គីឡូហើយយើងយកមកលាងលាងសម្អាតអាអង្កាមវាលាងសម្អាតអង្កាមលាងសម្អាតដីហ្នឹងយើងលាងវាឲ្យស្អាតមកហើយខ្ញុំសូមបញ្ជាក់ក្នុងវីដេអូនេះបន្តិចដែរដោយសារខ្ញុំធ្វើវីដេអូនេះអឺសម្រាប់ធ្វើវីដេអូកំសាន្តទេហើយនឹងធ្វើវីដេអូចែករំលែកចំណេះដឹងតិចតួចសម្រាប់បងបងដែលទើបតែលេងថ្មីថ្មីដែលពិបាកធ្វើឲ្យលលោកឡើងឡើងហើយធ្លាក់វិញណាសាកបងបងសាកធ្វើពីស្រូវតាមខ្ញុំម្ដងសាកមើលកុំតន់ជឿខ្ញុំអីបងឯងសាកមើលសិនចូលឥឡូវចូលដល់ធានបត់យើងវិញហើយយើងលាងវាស្អាតហើយពី3ទឹកលាងលាងហើយលាងទៀតដល់អស់អាអង្កាមអស់អីណាលាងឲ្យស្អាតវាទៅតមកយើងយកវាទៅហាលយើងរកអីដាក់ទៅឲ្យវាស្រស់ទឹកឲ្យវាស្រស់ទឹកសិនដូចខ្ញុំខ្ញុំប្រើចង្អេចង្អេវាស្រស់ទឹកទៅក្រោមដាក់ចាក់ចូលចង្អេមកស្រុកខ្ញុំហៅចង្អេចឹងស្រុកមកនឹងហៅអីខ្ញុំមិនដឹងដែរនេះហៅខ្ញុំហៅចង្អេដាក់មកដើម្បីឲ្យវាហូរទឹកទៅក្រោមអស់ចឹងឲ្យវាស្ងួតឲ្យវាស្ងួតហើយចាំបានចាំយើងយកមកនេះនេះចាំយើងយកមកហាលហាលវាចឹងទៅហើយយើងមើលមេឃដែរមុនធ្វើនេះបងបងមើលអាឡូកខ្ញុំមានន័យថាណាសាឡូកឆ្លើយឡូកឆ្លើយដែលតាក់បានទៅឆ្នាំទៅបានមួយខែខ្លះទៅបាន4 10ថ្ងៃចឹងអានេះទៅអានេះមួយឆ្នាំដល់នេះទៅបានកន្លះខែចឹងទៅវារឿងផ្អើលតិចអាបានរឿងយូរទៅវារឿងសាំងតិចទៅហើយមួយឆ្នាំជាងហើយមួយឆ្នាំជាងហើយតែអត់តកើតទេដល់នេះមួយឆ្នាំជាងដែរតែហ៊ានហៅហ៊ានបោះខ្លះហើយអានេះធ្នាក់ធ្នាក់ខ្ញុំផ្អើលផ្អើលតែលើកធ្វើលើកធ្វើចឹងទៅដល់នេះមកលេឡើងក្រោមក៏បានលើក៏បានដែរនេះលើក៏បានក្រោមក៏បានតោះមកយើងមកមើលយើងមកវីស្រូវយើងសាកមើលតើវាស្ងួតល្មមអត់តែបើថាយើងវាស្ងួតហើយយើងយកវាទៅលាយយើងចាក់ចូលអឺចានចានដែកមកចាក់ចូលចានដែកហើយយើងដាក់លាយគ្រឿងផ្សំយើងមានដូចជាពងមាន់ពងមាន់2គ្រាប់ទៅសម្រាប់ស្រូវ2គីឡូហើយនឹងអឺវីតាមីនវីតាមីនវីតាមីនឡូវីតាមីនសត្វអានឹងជាណាំគេដាក់លាយនឹងទឹកតែខ្ញុំយកមកដាក់លាយជាមួយចំណីលោកដែរបើបងបងមិនដាក់ក៏មិនអីដែរតែលមុនខ្ញុំអត់មានខ្ញុំដាក់តែពងមាន់នេះពងមាន់និងទឹកទឹកត្រីហើយពងមាន់យើងចាំបាច់ដាក់ទាំងអស់ចឹងទៅញីញីវាយកដាក់អាសបកវាដែរទៅលោកខ្ញុំវាចូលចិត្តស៊ីអាសបកវានឹងដែរហើយយើងដាក់បើខ្ញុំខ្ញុំដាក់អាទឹកវីតាមីននេះមកកម្របមកកម្របទៅបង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 មិនដាក់កុំអីដែរខ្លះខ្លាចថាខ្លាចពុលខ្លាចអីណាតែខ្ញុំខ្ញុំដាក់របស់ខ្ញុំវាឡើងដែរទឹកត្រី4 5ជ្រោយ1 7ជ្រោយចឹងទៅតាមបងបងមើលថាបណ្ណាសំល្មមចឹងយើងច្បាច់សបកហ្នឹងឲ្យតិចទីអស់ទៅឲ្យវាទីទីស្រួលលោកមកមាត់អាលោកស៊ីយើងច្បល់វាចាប់ដល់ច្ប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 ល់វាច្បល់វាសពមកច្បល់វាសពឲ្យស្មើសាច់ល្អហើយមិនតយកទៅហាលភ្លាមបងបងដាក់ឲ្យប្រហែលជា10នាទីផ្អាប់វាចោលទៅនេះខ្ញុំកាត់ដែរទេនេះខ្ញុំយកចាប់ដើមមកហាលហើយផ្អាប់ឲ្យ10នាទីទៅ20នាទីក៏ល្អដែរឲ្យវាជ្រាបឲ្យវានៅបៀមនៅនឹងឲ្យយូរនេះខ្ញុំវាយទៅហាលហាលមកទៀតតែមកទៅរឿងពិបាកដែរតែស្រាប់នេះស្រឡាញ់អាឡូកស្រឡាញ់បាក់សីធ្នាក់ហ្នឹងធ្វើ ធ្វើប៉ុណ្ណេះមានអីហត់ទេហើយយើងយកមកហាលតែបងបងធ្វើតលមើលថ្ងៃដែរហើយតមានពលឺថ្ងៃយ៉ាងធ្វើដល់អញ្ចឹងនេះរីកស្គយល់ហើយដុះផ្សិតពេញហ្នឹងឡើយហើយខ្ញុំហាលស្ងួតហើយហាលស្ងួតភ្លាមភ្លាមបងបងកុំតន់អានលាក់ចូលកំប៉ុងភ្លាមភ្លាមបងទុកឲ្យវាស្ងួតសិនឲ្យវាត្រជាក់តិចសិនទុកឲ្យត្រជាក់ហើយខ្ញុំយកដាក់កំប៉ុងអានេះខ្ញុំកាត់បែបនេះខ្ញុំដាក់ហាលទុកឲ្យវាត្រជាក់ដែរមកចាក់ដាក់កំប៉ុងចាក់កំប៉ុងហ្នឹងទៅទុកឲ្យវាស៊ីបានយូរថ្ងៃដែរខ្ញុំបានរាប់ថ្ងៃដែរនេះខ្ញុំអត់បានរាប់ថ្ងៃតាមកំប៉ុងស៊ីបានប៉ុន្មានថ្ងៃទេតែលោកខ្ញុំច្រើនដែរ10 10គីឡូអីដែរហើយយើងមកកំប៉ុងវាវាស៊ីបានមួយទឹកអីដែរឡាយូរដែរខ្ញុំដាក់ឲ្យវាស៊ីវាស៊ីវាចិត្តស៊ីណាបងអើយពួកអាចចំណីចំណីផ្សំគ្រឿងណាវាចិត្តស៊ីឬវាឆ្ងាញ់វាហើយអត់កាយអត់អីអត់ឆ្កឹះចោលទេស៊ីហ្មងចឹកស៊ីចឹកស៊ីយកហើយហើយល្ងាវចំណីធ្វើទៅដាក់ទៅស៊ីមានកម្លាំងដល់ល្ងាវសឹងអវោះល្ងាចវីដេអូខ្ញុំក៏ដល់ទីបញ្ចប់ហើយដល់ពាក្យពេចន៍មិនសមរម្យសូមមេត្តាខន្តីអភ័យទោសហើយសូមបងបងជួយចុច Subscribe ម្នាក់មួយផងបងបងជួបគ្នានៅវីដេអូក្រោយ។